ទិដ្ឋភាពដ៏ស្រស់ស្អាតនៃព្រះវិហារនេនតូសីហាបានដំណើរការសាងសង់ដល់ការបូកជញ្ជាំងហើយឆ្លៀតពេលដ៏មមាញឹកក្នុងឱកាសពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះព្រះគ្រូចៅអធិការវត្តព្រៃថ្មីដែលជាវត្តកូននេនតូសីហាកំពុងគង់នៅនិងសិក្សារៀនសូត្រនោះព្រះអង្គបានចែករំលែកវីដេអូមួយពីដំណើរការសាងសង់នៅព្រះវិហារដែលជាសទ្ធាជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទជាឆ្ងាយជារឿយៗព្រះអង្គគ្រូចាមអធិការវត្តតែងតែលំអិតពីបច្ចុប្បន្នភាពនៃការសាងសង់នៅព្រះវិហារដ៏ស្រស់ស្អាតមួយនេះដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទបានជ្រាបនិងបន្តនូវការជួយឧបត្ថម្ភគាំទ្រនៅក្នុងការកសាងជាបន្តទៀតជាស្ដែងនៅក្នុងឱកាសបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះព្រះអង្គគ្រូចៅអធិការវត្តបានឆ្លៀតឱកាសរបស់ព្រះអង្គដើម្បីចែករំលែកពីទិដ្ឋភាពនៃការកសាងព្រះវិហារបន្តទៀតដោយមកដល់ពេលនេះព្រះវិហារបានចំណាយពេលកសាងរយៈពេលប្រមាណជិត1ឆ្នាំហើយតាំងពីការចាប់ផ្ដើមរហូតមកដល់ពេលនេះព្រះវិហារបានធ្វើការបូកជញ្ជាំងព្រះវិហារហើយតាមរយៈការចែករំលែកវីដេអូនៅលើបណ្ដាញសង្គមព្រះអង្គគ្រូចៅអធិការវត្តគឺព្រះអង្គឡុងសុភ័ក្របានមានសង្ឃដីកាយ៉ាងដូចនេះថាចម្រើនពរញាតិញោមព្រះវិហារវត្តព្រៃថ្មីបានបូកហើយព្រះអង្គគ្រូបានបន្តទៀតថាញាតិញោមតែងតែទន្ទឹងរង់ចាំចង់ដឹងចង់មើលពីដំណើរការសាងសង់ព្រះវិហារនេះហើយព្រះវិហារនៅតែបន្តនៅដំណើរការសាងសង់ជារៀងរាល់ថ្ងៃដែលព្រះវិហារមានទំហំធំហើយខ្ពស់ផងដែរព្រះគ្រូចៅអធិការវត្តបានបញ្ជាក់បន្ថែមទៀតថាចំពោះព្រះវិហារឈើតូចដែលជាព្រះវិហារចាស់នោះនៅពេលនេះព្រះអង្គបានសម្រេចកាត់ចេញមួយជ្រុងហើយដោយសារតែត្រូវការកន្លែងសម្រាប់ដើរទៅមកនិងងាយស្រួលសម្រាប់ការកសាងនៅព្រះវិហារថ្មីផងដែរដូច្នេះព្រះអង្គក៏សម្រេចចិត្តកាត់ចោលនៅព្រះវិហារចាស់នេះចេញមួយជ្រុងសិនការកាត់ឡើងនៅសមិទ្ធផលដ៏ធំមួយនេះគឺអាស្រ័យលើការចូលរួមពីសំណាក់ពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាជឿជាក់នៅក្នុងព្រះពុទ្ធសាសនាម្យ៉ាងទៀតក៏ចង់ជួយសម្រេចបំណងរបស់កូននេនតូសីហានៅក្នុងការកសាងនៅព្រះវិហារនេះព្រះអង្គគ្រូចៅអធិការវត្តក៏បានបវរណាចំពោះញាតិញោមឲ្យជួយនៅក្នុងការកសាងព្រះវិហារបន្តទៀតព្រោះព្រះវិហារក៏នៅមានការខ្វះខាតច្រើនផងដែរដើម្បីជាប្រយោជន៍នៅក្នុងព្រះពុទ្ធសាសនាដើម្បីឲ្យបងប្អូនប្រជាពុទ្ធបរិស័ទបានធ្វើបន្ទាននៅក្នុងវត្តព្រៃថ្មីនេះក្រោយពីបានទស្សនានៅវីដេអូមួយនេះហើយធ្វើឲ្យបងប្អូនញាតិញោមពុទ្ធបរិស័ទបានសម្ដែងនូវក្តីរំភើបត្រេកអរអនុមោទនាចំពោះបុណ្យកុសលមួយនេះផងដែរបាទចំណែកព័ត៌មានមួយទៀតមានចំណងជើងថាព្រះតេជគុណជួនកកដាមានសង្ឃដីកាថាមុនដាក់ឈ្មោះឲ្យកូនត្រូវគិតទៅលើពីចំណុចធំធំនេះព្រះតេជគុណព្រះធម្មវិជាជួនកកដាជាព្រះសង្ឃមួយអង្គក្នុងចំណោមព្រះសង្ឃដែលមានប្រជាប្រិយភាពទទួលបាននូវការគោរពប្រណិប័តពីពុទ្ធបរិស័ទខ្មែរនោះគឺដោយសារតែព្រះអង្គតែងតែចែករំលែកនូវព្រះធម៌ចំណេះដឹងអប់រំបែបព្រះពុទ្ធសាសនានិងណែនាំទូលមានព្រៀនប្រដៅពុទ្ធបរិស័ទឲ្យធ្វើអំពើល្អនិងមិនបៀតបៀនជីវិតអ្នកដទៃនិងរស់នៅប្រកបទៅដោយសេចក្តីថ្លៃថ្នូរប្រកបទៅដោយសេចក្តីត្រូវថ្មីៗនេះផងដែរ
តាមរយៈភេករបស់ប្រជាជនជួនកកដាដែលជាប្រធបរោះរងនៃសាកលវិទ្យាល័យព្រះសីហនុរាជព្រះតេជគុណបានចែករំលែកនៅគន្លឹះសំខាន់សំខាន់នៅក្នុងការដាក់ឈ្មោះឲ្យកូនកូនដោយត្រូវគិតទៅលើចំណុចចំនួន2ធំធំចំណុចធំធំ2ដែលត្រូវគិតមុននឹងដាក់ឈ្មោះឲ្យកូនកូនប្រជាជនបានបញ្ជាក់មានដូចខាងក្រោមទី1គឺអត្តសញ្ញាណបញ្ជាក់ជាតិសាសន៍ទី2គឺនិយមន័យឈ្មោះរបស់កូនបាទចំណែកឯព័ត៌មានមួយទៀតមានចំណងជើងថារដ្ឋមន្ត្រីនេតភត្រាផ្ញើសាររំលែកទុក្ខពលរដ្ឋ3រូបដែលស្លាប់ក្នុងហេតុការណ៍លិចទូកនៅស្រុកចិត្តបុរីខេត្តក្រចេះរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកនេតភត្រាបានផ្ញើលិខិតរំលែកទុក្ខចំពោះក្រុមគ្រួសារពលរដ្ឋចំនួន3រូបដែលបានបាត់បង់ជីវិតក្នុងឧបទ្ទវហេតុនៃការលិចទូកនៅក្នុងស្រុកចិត្តបុរីខេត្តក្រចេះក្នុងនាមប្រធានក្រុមការងាររដ្ឋាភិបាលចុះជួយមូលដ្ឋានខេត្តក្រចេះលោកនាតភត្រាបានសម្ដែងការសោកស្ដាយចំពោះក្រុមគ្រួសារបងប្អូនពលរដ្ឋចំនួន3រូបដែលបានបាត់បង់ជីវិតក្នុងឧបទ្ទវហេតុនៃការលិចទូកកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024កន្លងទៅនេះនៅក្នុងស្រុកចិត្តបុរីខេត្តក្រចេះខណៈដឹកដំឡូងមីឆ្លងកាត់ទន្លេឆ្ពោះទៅកាន់ទីផ្សារហើយជួបភ្លៀងខ្យល់ខ្លាំងតាមរយៈលោកជឿនវណ្ណៈអភិបាលស្រុកចិត្តបុរីបានយកលិខិតរំលែកទុក្ខនិងបច្ច័យរបស់លោករដ្ឋមន្ត្រីចូលរួមបន្ថែមជូនក្រុមគ្រួសារសពគួរបញ្ជាក់ផងដែរថានៅវេលាម៉ោង 14:20 នាទីថ្ងៃទី20ខែកញ្ញាឆ្នាំ2024ជនរងគ្រោះមានគ្នាចំនួន5នាក់ធ្វើដំណើរនៅលើទូកមួយគ្រឿងដឹកដំឡូងមីមកដល់ចំណុចបឹងរាំងក្នុងភូមិខ្នងពោះឃុំដាស្រុកចិត្តបុរីខេត្តក្រចេះក៏បានជួបប្រទះភ្លៀងនិងខ្យល់ខ្លាំងបង្កើតជារលកធំធំវាយទូកឲ្យលិចតែម្ដងជនរងគ្រោះក្នុងឧបទ្ទវហេតុខាងលើមានចំនួន5នាក់ខណៈមាន2នាក់រួចផុតជីវិតនិង3នាក់ទៀតលិចបាត់នៅក្នុងទឹកបន្ទាប់ពីមានកិច្ចអន្តរាគមន៍ពីប្រជាពលរដ្ឋនិងអាជ្ញាធរពាក់ព័ន្ធកម្លាំងប្រដាប់អាវុធអភិបាលស្រុកអភិបាលរងបានរកឃើញសាកសពចំនួន2នៅរសៀលថ្ងៃដដែលលុះព្រឹកថ្ងៃទី21ខែកញ្ញាទើបរកឃើញសពម្នាក់ទៀតក្នុងនាមប្រធានក្រុមការងាររាជរដ្ឋាភិបាលកម្ពុជាចុះមូលដ្ឋានខេត្តក្រចេះលោកនេតភត្រាក៏បានអរគុណដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់នៃខេត្តក្រចេះដែលបានខិតខំប្រឹងប្រែងជួយស្វែងរកជនរងគ្រោះនិងបានចូលរួមរំលែកទុក្ខទៅដល់ក្រុមគ្រួសារសពសូមបួងសួងទៅដល់វិញ្ញាណក្ខន្ធជនរងគ្រោះទាំង3រូបបានទៅកាន់សុគតិភពបាទលោកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីនេះគឺជាព័ត៌មានចំនួន3តែព័ត៌មានទី1មានចំណងជើងថាទិដ្ឋភាពដ៏ស្រស់ស្អាតនៃព្រះវិហារនេនតូសីហាបានដំណើរការសាងសង់ដល់ការបូកហើយចំណែកព័ត៌មានទី2មានចំណងជើងថាព្រះតេជគុណជួនកកដាមានសន្និការថាមុនដាក់ឈ្មោះឲ្យកូនត្រូវគិតពី2ចំណុចធំធំនេះចំណែកព័ត៌មានចុងក្រោយមានចំណងជើងថារដ្ឋមន្ត្រីនេតភត្រាផ្ញើសាររំលែកទុក្ខពលរដ្ឋ3រូបដែលស្លាប់ក្នុងហេតុការណ៍លិចទូកនៅស្រុកចិត្តបុរីខេត្តក្រចេះបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះបាទគ្រប់ជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជួបប្រទះតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងកំបីគ្លៀងគេឡើយបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា